ចាអរគុណខាងសង្គមថ្មីណាមកមើល model DC M60 ចាមក M60 ស៊េរីឆ្នាំ2022ចា23សន្លឹកពាន់ហើយខាងខាងខ្ញុំសានព្រះវិហារហើយខាងនោះតែខាងនោះខាងអាកំពង់ចាមអាបាធីចាបាធីមើល 108X024 ចាចរចាគ្នាក៏មើលសិនទៅចាឡើងសាក់ឡើងមើលសិនទៅទិញកាហ្វេចេះផងទិញហក់មួយមកមើលប្រូយ៉ាងមកពីមើល23វិញយ៉ាំអុយរើស5គ្រឿងនេះអាមើលដល់28500ដុល្លារចចាណា024ខេម7ហើយកនេះឲ្យឡើងសាកហក់សែសិនតាមព្រះវិហារចែដេកទេសនៈពីយុបាយ៉ាទៅអំតារូឃ្លាំងចែឃើញយ៉ាមុំសាមិញមកពីបាត់ដបងចាឡើងសេរីញាក់សាច់ពេកចាឡើងត្រឡប់មកកលាញ់វិញសាបងសំឡាញ់សាអូសើមណាឲ្យប្តីអាយកឲ្យកូនចៅយកឲ្យជូតសិនស្ងួតសិនណាបងអត់អីទេដបូលនេះដូរឲ្យចែឡើងតែរវល់វាមិនទាន់មានពេលរៀបចំអស់ឆែកប្រព័ន្ធភ្លើងឲ្យមកភ្លឺទាំងអស់បន្តិចអីអូនយកកណាត់ជក់ស្អាតតិចមកកូនឲ្យបងឡើងសាកមើលចែនេះចែដេញថ្លៃពី KLC កលាញ់ដេញថ្លៃមួយខែមុនណានេះណាអូប្រព័ន្ធភ្លើងគេតចេញក្រៅតាមអញសាក់បងប៉ាប់លេងសិនមករត់មកឆាវចឹងគឺស្រឡាញ់នឹងអស់ស្មោះពីរចាពីរនេះមិនដឹងជ្រើសរើសមួយណាទេចាតែចរចាគ្នាខុសលុយ400ដុល្លាររត់បងឡើងសាជូនស្អាតហីតោះចេញឡើងសាបងជូនស្អាតហើយបងសាកពីរមកតើបងខុសផាដូរផាបាទភ្លៀងមួយមេយប់មិញមកកសិករចែចុះមករមើលត្រាក់ទ័រហើយចាចឹងគឺចែ5ផ្ញើណាតើកសិករទូទាំងប្រទេសកម្ពុជាចាមុននឹងសម្រេចទិញគ្រឿងចក្រកសិកម្មគូបតាចាទី1ចែណែនាំឲ្យប្រើប្រភេទ60ទៅលក់វិញមិនសូវខាតច្រើនទី2យើងប្រើប្រភេទម្ចាស់ដើមកឹះកេះខ្លាញ់គោបោះពីក្រុមហ៊ុនផ្ដាច់មុខនៅប្រទេសកម្ពុជាយើងមកចាកុំទៅទិញតាមច្រកព្រំដែនទាំងថៃអសោះដោយសារយើងដឹងស្រាប់ហើយចាគឺចែអត់ទទួលទិញបោះថៃមកទឹកតាមព្រំដែនទេណាព្រោះគ្រឿងចក្រគេរៀបចំឡើងសេរី90%តែម្ដងចាទិញស៊ីនស៊ីនប្រវត្តិកឹះកេះខ្លាញ់គោពីក្រុមហ៊ុនបែបនេះមកសាកបងអបលេខសិនណាបងភ្លៀងយប់បាញ់ភ្លៀងក៏វាប្រឡាក់មើលរបស់ឡើងសាកចាស់ឲ្យព្រះវិហារថ្ងៃព្រះវិហារឡើងមកមើល5702មួយចាមើល61ហើយកំពង់ចាមនោះកំពុងចរចា024ខាងនោះមួយទៀតចាព្រះវិហារយើងទិញតកប់រោងកឹះតលងបងបឆេបឆេបើកទៅក្រោយបឆេបាញ់បើកទៅក្រោយមើលមកអញគូព្រេងអញទៅខាងសង្គមថ្មីកង់វាឡើង23ណាលឹកផាលឹកផាសិនណាតារត់មកឆាវសាច់វាហាក់ណែនបើគិតជាសាច់ប្រើមិនសូវប្រើទេដាក់ហូតទុកលមួយឆ្នាំរត់ទៅមុខហ៎បង បាត់ទៅចាន់ឌីហ៎អត់អូធ្លាប់បើចាន់ឌីហ៎បាទចាន់ឌីលក់បាត់ហើយបាត់ទៅគូវតា78អឺទៅទេចាន់ឌីលក់បាត់ហើយ ទេក៏មិនធ្វើតែកង់ទេ អូយ៉ាហោះកង់មុខស្ទុះណាកាកាតេសម្នេះដឹងបាត់ហើយកាតេសម្នេះដឹងបាត់ហើយស្ទុះលផ្ងាក្រោយពងអប់លេខម៉ាស៊ីនរត់ស្ងាត់ចឹងហ៎ចែដើរទិញវគ្គមុនខាតចេះតិចម៉ឺនដុល្លារទេស្តុកទុកតែវាខែ11ឥឡូវដលងធ្លាក់1គីឡូ100រៀលណា បាទដោយសារដលងធ្លាក់បង ដោយសារដលងធ្លាក់នេះមិនចែកកាំងតាក់តើចូល10 20គ្រឿងយ៉ាប់ណាស់ដលងធ្លាក់ស្រោធ្លាក់ចា023ស៊ីឡាំង22ខែ12យ៉ាងកាត់តេះប៉ុងមុខប៉ុងក្រោយហើយចាលក់កាត់តែ19900ទេចាសេវាដឹកឲ្យដល់ព្រះវិហារយ៉ាងាក់ក្រោយ1200ម៉ោងជាងទេណាបងខុសអានោះចូល1000ម៉ោងណាអានេះតែ1200ម៉ោងជាងចឹងបានវាស្ទុះកម្លាំងកង់កង់ឡើង23ណាកង់ណាខាងព្រះវិហារយើងប្រើផា6 តា6តា តាមតំបន់ណាដំបូលនោះសាក់ថ្មីហ៎ដំបូលនោះចេះដូរថ្មីថ្មីហ៎តែវាមួយចេះមិនទាន់មានពេលរៀបចំអានេះក៏ថ្មីដែរនិយាយទៅគឺអូយតែតើពួកដំបូលសេរីថ្មីឯងគាត់តែបើកកក្រើកកក្រើកក៏វាអឺប្រេះដែរនឹងចាញ់ដំបូលសេរីចាស់ជា019ក្នុងអែមនេះទេស្អប់វៀតណាមដល់ហើយ វៀតណាមទេបង ទេមកចោះចារឿងម៉ាស៊ីនសាំញ៉ាំហ្នឹងឯង ចាសិនច្រូត ហ្នឹងឯង វៀតណាមទៅដល់នេះទៀត មកដល់ ពីណាទៅបើទៅ យ៉ាងណាស្ទុះបងចង់ដាច់ផ្ងាយ៉ាងណាយ៉ាងណាមានស្ទុះបងចង់ដាច់ផ្ងានេះឡមស្អីហ៎ Lô bà nói thôi. Vậy nên nói bảo bây giờ nếu mà chạy tới 10 ngày nữa giá đó vẫn được nữa nhưng mà rồi đồng là phải kiểm tra cái dàn chân cho mình. Với lại à cái nhưng mà đây cũng có lại tầm lai đấy à bà mon bún bon bà bún rồi 19900ហ្នឹងសូមបញ្ជាក់ថាទី1អត់ការអត់ដោះតាអត់ដោះតៅលក់ទេអត់ដោះតៅផ្សេងទេណាហើយទី2តកតងទៅនឹងជើងក្រមគឺស្ទើហើយដូចចែបាញ់ឲ្យណាស្ទើកង់ស៊ីនមួយជាហៀងរលោដោះ5គ្រាប់ ba ba ចាតែមកមើលជាក់ស្ដែងទៅហៀ đây lô thế tao có cái trái lô thế tao có ដោះខ្លះហើយព្រោះគេច្រូតរងថ្ងៃទៀតយល់ទេចាម៉ាស៊ីនហ្នឹងគឺមិនមែននៅខ្លាំងចែទេគេគេដោះរងគេច្រូតរងថ្ងៃ mà thuật nắng nghe đi ទេហៀងកក់ទុកគេ10ថ្ងៃគេច្រូត10ថ្ងៃទៀតណា ba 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 lấy lấy mà xin đây là cùng cô lấy là sụp xin sụp đấy ម៉ាស៊ីនតនេះអត់ធ្លាក់ហើយទេបងបាប់លេម៉ាស៊ីនអត់ធ្លាក់ហើយទេស្ទើរតែជើងក្រមកង់ហើយនឹងរលោហើយមានការផ្សារមេបញ្ឈរក្រោយវាជាទូទៅហ្នឹង108នោះ đáng ơi cô nhung xua lại នេះអញចោះចាក់មួយកាត់អី ពីការនេះ កលមកហើយបងចាហ្វឹតផ្លូវផើងអីនៅទាំងអស់បងគេទៅវាសំណុំមួយមកជុំហ្នឹងបងចាសំបីតាអឺហ្វឹតផ្លូវក្រោយផើងអីក៏មិនតាន់ដល់បាទនោះចេះដូរហ្វឹតជង្គង់បងអត់ដូរទេបងសម្លាញ់ហើយតែដូរទៀតមិនមែនថោកទេម្ចាស់ថ្លៃថ្លើមមកគូ400ដុល្លារកង់ស៊ីនវាមកឯងប្រើទៅក្តីចាកង់ស៊ីនវា ចង់បាន រស់រស់ទឹកដីព្រះវិហារមកឯងយកទៅក្រោះតណ្ដែលអានេះមកពីព្រះវិហារណាទិញពីសិងតូចអាក៏កេះខ្លាញ់គោវិហារសេងទូចព្រះវិហារចឹងមកឯងអ្នកព្រះវិហារទៅព្រះវិហារវិញ នេះយកមកពីគេខែមក ចាអានេះគេកែខ្លាញ់គោឡើង ចង់និយាយថាបងយកមកពីគេណាពីខែប្រហែល អឺបានមួយខែហើយខួបថ្ងៃ15នេះបានមួយខែទិញមកពីគេបានមួយខែចាយកមកបានមួយខែទេទេ ត្រូវត្រូវ សិនចូលណាត្រូវហើយនៅទាំងឯងមិនត្រូវគេដូរគូតមួយដូរគូត108ដែកដាក់មួយចាំប្រូម៉ូសិនគូតមួយបែបមានច្រើនគ្រឿងពេកបងអញរើសបែកភ្នែកអាតែមានស្អាត3ឲ្យរើសណាញ៉ាស្អាតជាងគេលើពិភពលោកគេយកអស់អានោះ024បងអើយខុសកេះប្រហែល10000ដុល្លារបងអញមើលខុសកេះ6000ដុល្លារណាមិនចង់កាន់ប្រើបងអញមើលងាយរកបានណាមួយឆ្នាំមករកទៅបើបានទៅបានចំណេញណា4 5000ប្រើមកទឹកនិយាយកាត់ខាតឲ្យ6000ដុល្លារស្រាប់នេះទឹកមេសេរីនេះមើលទៅយកបែរចៅណែបើបងឯងសាញរឿងកង់ទៅរើសអានោះមួយទៀតអាបងសម្លាញ់ឯងសាញរឿងកង់ទៅរើសអាមុខនេះមួយទៀតកង់ស្អាតតែកង់ហ្នឹងមិនមែន023កង់ហ្នឹង022អានេះកង់នេះឡើងដល់23ណាចឹងយើងលក់វិញឲ្យគេគិតឲ្យបងឯង23ដែរស៊ីឡើងដល់23ហើយយល់ណាចាកង់ចង់កង់ស៊ីនហ្មងចង់ប្រើមួយឆ្នាំទឹកដីទឹកដីព្រិវិហាយើងណាបើថាយកវៃដីអូខេអានឹងចេះទទួលស្គាល់តែវៃដីប្រើពួកអាកាប់កាប់19900សេវាដឹកដល់ព្រះវិហារបងតែបើអាខាងមុខ19ដុល្លារអានេះ19900វា023លើសមុខណាចាបងសម្លាញ់ខុសគ្នា400ដុល្លារ022អត់ទេបងសម្លាញ់19ដុល្លារបានប៉ុន្តែអត់បានដឹកឲ្យទេព្រោះចែជួលឡានគេដឹក300ដុល្លារពេលនេះទៅព្រះវិហារណាឡានចែរើម៉ាស៊ីនហើយចែស៊ីឈ្នួលជួលឡានគេដឹកមួយខែមួយខែរាប់ពាន់ដុល្លាររត់ឡានមួយខែជួនកាលមួយថ្ងៃ3គ្រឿង5គ្រឿងចាស់បេះដូងអានេះដាក់កញ្ចក់អោយចាហើយក៏ជួយដូរដបូលឲ្យមួយព្រោះណារៀបអស់បាត់អី19900ហ្នឹងក៏ដូរដបូលមួយដាក់កញ្ចក់ហ្នឹងចេញសាច់ខាតបាត់ហើយបើចេះដេញថ្លៃវែងហាងឆេងទីផ្សារ1700ដុល្លារណាដុល្លារខ្មែរណាហ៎4000ពីកាក់40រូពីចាតែស្រុកចែនេះហាក់គិតជាដុល្លារលុយខ្មែរគេយើងគិតតាមហាងឆេងលុយបាតគេគិតតាមហាងឆេងណាបងចា19កន្លះចែខាត19កន្លះចែយល់ព្រមតែដឹកខ្លួនឯងទៅ សុំចូលទុកទឹកមួយ ជើងជើងនោះនៅក្រោយបងនៅក្រោយហើយបានទេចាអេបំណយបទេបងសម្លាញ់អើយអត់ចេះបអត់ទេទោះបីយ៉ាងណាក៏ត្រូវតែឃ្លាំងដឹកឲ្យគេដែរព្រោះយើងដឹងស្រាប់ហើយដាប់ឃ្លាំងត្រូវតែដឹកឲ្យគេណាទី1ទី2បើឲ្យដឹងស្រាប់ហើយការបើកបរតាមផ្លូវឧទាហរណ៍តែឡើងកណ្ដៅប៉ះពៀចរាចរណ៍តាមផ្លូវអីឃ្លាំងអត់ទទួលខុសត្រូវទេអញ្ចឹងបានចេះនិយាយថាគ្រឿងចាក់រាប់ម៉ឺនដុល្លារចេះសំណោះហើយចេះដើរកាត់តាមភូមិមក5គីឡូដីក៏ចេះយកឡានចេះដឹកដែរវាសំណុំមូលមកជុំហើយចាំចេះដាក់កញ្ចក់ឲ្យមកគូដូរទៅដបូលមួយឡើងឡានទៅហើយចង់បានកប់រងកើដលងចាំចេះសម្រួលក្រៅជូន10:23ថ្ងៃមើល1200ម៉ោងជាងអស់ហើយក្នុងមួយចំណុំ10ណាទេអត់បានទេបងសម្លាញ់បងសម្លាញ់អើយចេះទៅអត់បានទេចេះខាតបើចេះលក់បានអត់សាញ់ទេលុយ3 400ដុល្លារប៉ុន្តែទូទៅទៅគឺវាខាតទាំងទី1ខាតទាំងថ្លៃដឹកហ្នឹងឯងចាយើងដកចុះឲ្យបងឯងមកចេះខាត់ថ្លៃដឹកមួយនឹងដបូលមួយកញ្ចក់គូចែអត់ស្រើនឹងទិញស្តុកទុកតាំងពីខែ11ឆ្នាំនេះក៏ឡាប់ចាក់អស់លេងចាតែអាផ្សេងផ្សេងទៀតណាចាអាផ្សេងផ្សេងទៀតណាទិញស្តុកទុកតាំងពីខែ11អានេះតែមិនដេញថ្លៃដែលបងឯងឃើញក្នុងការឡាយខ្ញុំកាលថ្ងៃទី15ខែ2តាយកមកបានមួយខែតែ2ថ្ងៃទៀតខួបមួយខែដេញថ្លៃទៀតដែរ2ថ្ងៃទៀតណាចាអញ្ចឹងគ្រឿងចាក់ដែលយើងដេញថ្លៃដឹងស្រាប់ហើយគ្រឿងចាក់យើងមកគ្រឿងដេញថ្លៃ20ឃ្លាំងណាចាឃ្លាំងចែដាក់លើគេជាង2000ដុល្លារបានណាចា អញ្ចឹងបើទិញតាមពីអ្នកស្រុកអ្នកភូមិចេះអត់សាញទេតែអានេះគ្រឿងចាក់យើងដេញថ្លៃណាដបូលដូរថ្មីជូតដោះពី23នោះឲ្យហៅដបូលគ្រឿងបន្លាស់មកឥឡូវហើយมันខុសអីច្រើនទេបងសម្លាញ់ទេខុសតែថ្លៃដឹកហ្នឹងឯងទេអត់កើតទេបងសម្លាញ់ជួលជួលដើមអូម្ចាស់បេះដូងហើយទៅរក023ណាបាន19ជាងនោះអានេះដោយសារចែអឺស្ទះលុយទេបានចែលក់លក់តែមួយគ្រឿងហ្នឹងដឹងតែលេងលក់បន្តិចថ្ងៃនេះបាត់តបង model ហ្នឹងម៉ោងរស័យចុះមកចរចាត្រាក់ទ័រចែពីរគ្រឿងដែរថ្ងៃនេះ មែនណាត្រាក់គេវែងគុកណា តំនីឲ្យបងនិយាយទៅយើងមើលតែ PTO ទៅដឹងមកបកដកស្រោម PTO ទៅអត់មានវៃពេលវេអាណាមានស្រេះប្រាំងនោះវៃដៃហ្នឹងមួយថ្ងៃមិនបាច់មើលច្រើនទេមើលតែជើងក្រមហើយនឹងស្រោម PTO នេះស្រោម PTO ខ្លាញ់កោណាចាមើលស្រោម PTO វាទៅហើយមួយថ្ងៃវៃដៃគឺស្នឹមហ្មងនេះស្រោម PTO វាគឺនៅក្រាស់ក្រាស់ដកស្រោមមកតំនីឲ្យវៃដៃគុណលុយមួយចដប់ទៅវិញហើយបើវៃដៃសន្ធឹកមិនមែនហាត់ណែនស្ងាត់ឈឹងឆាវបែបនេះទេណាវៃដីគឺស្ទឹងវ៉ែបដ ாய் នោះប្រភេទវៃដីគេដូច023ហ្នឹងថ្ងៃឃើញកណោះ023ឈុតអង្គប់តែ18កន្លះទេ023បានតែអង្គប់ទៀតថ្ងៃមើលមើលសាច់វៃដីគ្រាន់តែកលេក៏ឃើញតែស្នឹមជើងក្រោមដែរនេះគេហៅពួកប្រភេទវៃដីមើលខ្ចៅប្រឡងវាចានេះឃើញនេះវៃដីនេះដីគោកចាមើលខ្ចៅគេខុសគ្នាដាច់ចន្លោះអាមួយស្រីម៉ៅអត់ជាតិអាមួយស្រីសមានជាតិណាអានេះអត់វាយដីទេណាអានេះប្រវត្តិគេបាញ់ឆ្លៃចន្ទីនៅអសទេព្រះវិហារណាអសទេដល់មានជ័យនេះអត់វាយដីមើលតែប្រឡងដឹងហើយគេប្រឡងស្នឹមហើយបងឯងទៅមើលអឺអឺបាប់លេខក្រោយវាឡើងខ្មៅនេះឃើញទេនេះវាយដីវាស្នឹមបែបនេះឯងហើយតម្លៃវាថោកជាងដីគោក3000ដុល្លារឃើញទេដក PDO មកឃើញសឹកហើយមើលស្នឹមឃើញទេស្នឹមជើងក្រោមហ្នឹងពពួកប្រភេទវៃដីចាអញ្ចឹងដីទឹកនិងដីគោកហ្នឹងគ្រាន់តែតម្លៃហាងឆេងគ្នាណាខុស3000ដុល្លារណាចាដីគោកយើងថ្លៃជាង3000ណាចាដោយសារអីទី1ដីគោកយើងយើងប្រើប្រភេទគោកត្រឹមតែកប់រងក៏ដលងជួស្រែយើងអត់លន់ពងអប់លេខទេណាតែនេះវារៀងលឺអប់លេខបន្តិចហើយវៃដីណាម៉ាស៊ីនវាក៏អត់ហាប់ណែនដែរចាអញ្ចឹងគឺសំខាន់គឺអាប៉ុងក្រោយឯងការវៃដីគឺប្រព័ន្ធ PTO វាវិលជុំទៅអញ្ចឹងអប់លេខវាយើងសាកទៅវាលឺងឿងដែរប៉ុន្តែអានេះប្រភេទ023ចេះវាងឿងតិចតែបើ021អាហ្នឹងងឿងដូចកប៉ាល់ហោះអានោះលឺលេខ4ងាងមកដល់ហ្នឹងអាមកមកស្ដាប់សន្ធឹកវៃដីអាអញ្ចឹងចេះមិនសូវហ៊ានយកវៃដីមួយច្រើនទេចាខាត់ញាក់សាច់ឡើយហើយតែចេះពិបាកចិត្តពិបាកក្លើមពិបាកប្រមាត់ជាងគេគឺខាងទឹកដីបាត់ដំបងហ្នឹងហ្មងមកកាក់តើខាងបាត់ដំបងបាទចាំមើលសន្ធឹកវៃដីបាទដេកចេញមកចឹងឯងសរវាអត់ហាក់ណែនណាគេកាន់លឺតាស្ដាប់នងទៀតណាក្រំតែលឺសលេងដេក៏សរដឹងតែវៃដីដែរចាំណាចាអ៊ឺនដេឡើងសរបាទបើគេដីគោកដាក់ឆាវដាក់ឆាវបាទបាក់ក្ដុកដីគោកដាក់ តម្លៃកង់មុខវិញមកគូមកបង អានេះហីកង់មុខណានេះម៉ាក់ស្អីគេចេះអានេះអាម៉អឺអាម៉ហ្នឹង280នេះបករីនេះ ដុល្លារ ចា280មកគូបងមកគូ280ចា បាទល្អជាងនេះថ្លៃ អូតានីយើង450ចាអញ្ចែនេះលក់កង់រឿងអីចែមិនដឹងមានគ្រប់ម៉ាក់គ្រប់ម៉ូតតែសំខាន់ចែចង់ឲ្យមួយឯងប្រើកង់ស៊ីនវាសន្តៅស៊ីនវាពីខ្លួនវាណានេះមកមកនេះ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 អានេះកង់23ខុសខុសថាគ្នាទៀតណាដូរឲ្យខុសថាគ្នាខុសគ្នាដូរឲ្យបើបានដែរដូរអាកង់នេះទៅយក22នេះទៅនេះកង់ Bridgestone ដូរអានេះឲ្យបាន កង់ប៉ុណ្ណានេះ ទេអត់អីទេដាក់ដូរឲ្យបានចាដូរកង់នេះឲ្យបើបងឯងស្រឡាញ់23នោះយក23ដាក់នេះផ្លឹបដូរតែសបហ្នឹងនិយាយគ្នាហើយដូរថាខុសគ្នាទៀតអាមួយថាលេវអាមួយអត់លេវដូរតែសបបានដូរថាបានទេសេរីខុសគ្នាណាអានោះ023អានេះ022ណា 57ក៏ធំដែរ 5702ហ៎ អូអានេះមីងមាំងចា អានេះប្រើបានចិត្តបងចិត្ត កង់ឯងកង់មុខវាហី មកកង់មុខក៏ធំម្ល៉េះនេះខុសគ្នាឆ្ងាយក ង់មុខ70កង់មុខ70តែកង់ក្រោយ60ណា អូ នេះកង់ក្រោយប៉ុណ្ណេះប៉ុណ្ណេះ60 ប៉ុណ្ណឹងគ្នា ខុសតែកង់មុខទេអានេះចា702តែតម្លៃវាថោកជាងអឺ60តម្លៃ57ថោកជាង60សិន brand Bridgestone អូ brand Bridgestone ងាយទេមួយថ្ងៃឃើញប៉ុណ្ណេះហ่าខ្ញុំត្រង់ទីអង្គឯងប្រើមួយឆ្នាំទៀតទៅបើចេះមុតលៀនដានតាទឹកដីព្រះវិហារយើងមានអីតែគ្រោះហ្នឹងមានបើតែបើសិនតែឯងយកអាអូអានេះទៅអានេះមុតតែទាំងថ្នោតក៏លៀនដាតដែរអានេះនេះឃើញល្អតែសម្បកក្រៅទេអានេះនេះបោះយួន តែហុកដាក់មិនចូលកង់អា តែដាញ់ហើយអានេះបោះ MU តាកង់អាចិត្តតានោះអាហោដូចមកគេក្នុងឥឡូវបើបងឯងស្រឡាញ់ពេញចិត្ត23ហីខ្ញុំដូរកង់ដាក់22អយរស្រឡាញ់យកអា Bridgestone ទៅប្រើរដូរសម្បកដូរសម្បកអើយព្រះវិហារយើងឈប់ប្រើចិត្តសេហ៎ទៅណាទៀតហើយយើងទៅជួអាណាទៀតហើយអីហើយកំពង់ចាមយើងកំពង់ចាមដឹងតែត្រូវចិត្តមួយហើយឡៃជាផុងឡៃស្ងួតដីបន្តិចមើលនេះអស់ចិត្តទៅនោះមកវិញទៅតតតកាត់ដូរកង់មកគូត្រូវថ្លៃគ្នាដូរ020កង់023យកកង់0 Bridgestone វិញចាចឹង brand Bridgestone គឺជាម៉ាកដែលយីហោដែលល្បីហើយធន់ជាងគេចាសម្រាប់វិស័យត្រាក់ទ័រក៏ដូចជាវិស័យគ្រឿងចក្រគ្រឿងយន្តអីគឺ brand ហើយ Bridgestone បងថ្ងៃអាស្រឡាញ់កង់នេះខ្ញុំចរចាដូរឲ្យដាក់កង់22អយណាចាកង់022អយហើយតម្លាក់ដបូលមួយដាក់កញ្ចក់មកគូថែមសក្រាប់ជូនមួយកេះសថ្មីណា30ដុល្លារណាព្រោះលំដាប់023និយាយទៅចេញពីឃ្លាំងទៅខ្ញុំឲ្យគ្រឿងគ្រប់ ប៉ុន្តែអត់ ចាតែទៅចែកជម្រាបទាំងឯងបើបងឯងសុំតម្លៃហ្នឹងគឺវាដូចតែគ្នាទេបងចែកជួលឡានគេហ្នឹងស្រេចតែបងទៅបងឯងអត់ដឹកចែកដឹកឲ្យ300ដុល្លារវិញបងឯងយកដឹកបុក300ចាព្រោះទី1ចែកយើងចរចាហ្នឹងគឺទៅចែកជម្រាបទាំងឯងវាច្រើនកសិករវាច្រើនគាត់យកព្រីដឹកហើយអញ្ចឹងយើងជាឃ្លាំងត្រូវតែថែមដឹកឲ្យគេប៉ុន្តែបងឯងចរចាអាថ្លៃដឹកក៏ដកចែអាថ្លៃចរចាថែមគ្រឿងក្រៅ3មុខក៏ដកចែទៀតអញ្ចឹងមិនចែទៅអត់រួចចាគ្រាន់តែដួកង់នឹងដបូលបងឯងអស់500ដុល្លារបាត់ហើយបើសុំដកថែមចែថ្លៃដឹក300ទៀតចូល800អញ្ចឹងចែត្រូវកាត់អស់ចូល1000ដុល្លារអញ្ចឹងមិនថាបើចិត្តចែចង់ដាក់ឲ្យតែកង់23វិញវាស្រេចតែបងទៅបងអត់ស្រឡាញ់ចែឲ្យដូរអូយកុំសោះបងអើយកុំស្ដាយលុយ300ប្រយ័ត្នខក3000 30000ដុល្លារណាចាចរាចរណ៍មើលមិនឃើញខ្ញុំសំណោះត្រាក់ទ័រណាខ្ញុំដើរកាត់តាមភូមិនេះចងាយដីតែ10គីឡូក៏យកឡានទៅដឹកដែរមិនហ៊ានបើកម៉ូទេតែ5គីឡូវាស្រឡាញ់ត្រាក់ទ័រវាស្នោវាណាស្នោវាបើកឡើងខាច់វាឡើងកណ្ដៅឡើងអីប្រើដាច់ខាស់ប្រេងស៊ីនប្រេងបូមហ្នឹងបាក់ទៀតរត់លឺប៉ុងប្រអប់លេខម៉ាស៊ីនឬចាដាច់ខាតទិញបច្ចេទៅគឺសម្រាប់020លុះត្រាតែ024ក្នុងម៉ោងធានាសល់ប្រេងទេបានអត់ដូរត្រូវតែដូរណាចាដើម្បីភាពស្អាតទាំងអស់គ្នាខ្ញុំមានអតិថិជនមួយនៅខាងអូជ្រោះប្រប៉ែតណាទិញពីខ្ញុំទៅខ្ញុំណែនាំមកកាត់ដូរប្រេងកាត់ឡាយតែស្ដាយលុយដូរប្រេងមានណារេសគឺយើងចេញអស់1500ដុល្លារណាចែមានទទួលខុសត្រូវណាបើចេះប្រាប់ឲ្យនៅទៅជីតែស្ដាយប្រេងអត់មានការព្រីបោកឲ្យទេបងដូចអូនជម្រាបចឹងឯងការរបស់ណាគេព្រីដូរឲ្យណាលោកគេបោកតម្លៃបងឯងហើយតែចេះលក់ស៊ីនស៊ីនទៅគឺពីកសិករមកមិនគឺអញ្ចឹងឯងណាបងចាបងត្រូវយល់ថាចេះរបស់ណាបងចង់បានព្រីដូអញ្ចឹងគេបោកគ្រឿងព្រីដូប្រេងសាច់ឯងឃ្លាំងផ្សេងផ្សេងដូរប្រេងឲ្យហីហ្នឹងគេបោកឯង300ដុល្លារស្រេចឯងតែចេះអត់ទេគឺស៊ីនគឺលក់ស៊ីនឲ្យគេស៊ីនអញ្ចឹងតាំងតែមកតែចេះលក់គ្រឿងចាក់ស៊ីនគឺស៊ីនពីសម្បីតែប្រេងស៊ីនក៏ស៊ីនពីគេមកដែរចាអញ្ចឹងគឺយើងត្រូវលក់ស៊ីនមកសំណុំប៉ុន្តែជាទូទៅកសិករចេះតែចាញ់ណែនាំថាមុននឹងទិញបច្ចេកត្រូវដាច់ខាតត្រូវទី1ឆែកប្រព័ន្ធប្រេងប្រព័ន្ធប្រេងប៉ុងប្រេងប៉ុងមុខប៉ុងក្រោយប្រេងស៊ីនឲ្យបានគ្រប់ជ្រុងជ្រោយណាមុននឹងធ្វើការចេញព្យួរណាព្រោះចែមានបាត់ពិសោធន៍រួចហើយកុំឲ្យថាចែមិនបានប្រាប់ការណែនាំកាប់អូប្រេងណាចាប៉ុងមុខរបស់វាចំណុះវា8លីត្រចាប្រេងម៉ាស៊ីន7លីត្រចុច2ណាហើយមើលនេះឃើញទេ ចាអឺអាហ្នឹងតាំងពងមកខាងក្រោយយើង250កង90ម៉ឺនរៀល ថ្លៃដូរប្រេង មិនថ្លៃទេគ្រឿងបន្លាស់វាប្រេងប្រេងត្រង់ប្រេងម៉ាស៊ីនត្រង់ប្រេងម៉ាស៊ីនត្រង់ប្រេងបូមប្រេងម៉ាស៊ីនប្រេងបូម ឲ្យដូរទាំងអស់ ឆែកមើលសិនតើវានៅស្អាតអត់តែនេះបោះ KLC មកបើយើងនៅស្អាតជាងអ្នកប្រើព្រោះគេដកទុកជួលកន្លះឆ្នាំហើយចាសាច់ប្រើមិនសូវប្រើទេតែតើនេះសាច់គេចាំដកទុកចាតែយើងមើលទៅវាថ្លាអត់វានៅជាតិរំអិលអត់ ដកមើល មកគេវាហ្នឹងហីតាមមកគេប្រេងម៉ាស៊ីនហីចាមកគេប្រេងម៉ាស៊ីនឯងឆែកមកគេប្រេងម៉ាស៊ីនកាត់មើលទៅប្រេងម៉ាស៊ីននៅស្អាតអត់ពួកកាត់កាប់កាន់តែចន់ឌៀទៅកាន់គូតាមវិញតែចាចាបងមើលអត់សូវស្អាតទេបងខ្មៅចាអញ្ចឹងមិនចេះថាត្រូវតែដូរគ្រប់10 20គ្រឿងទាំងអស់គឺចែទុកប្រេងម៉ាស៊ីនសេនប្រេងបូមសេនតែដូរបានចែព្រីថ្លៃជាងអយតែបងឯងត្រូវអស់ថ្លៃប្រេងអញ្ចឹងណាចាបងចាចំណោះវា7.2និយាយទៅបូកគ្រឿងឲ្យគាត់ប្រងមុខបងក្រោយប្រេងម៉ាស៊ីនអីទាំងអស់គឺខ្ទង់ចន្លោះ90ម៉ឺនរៀលមកស្អាតទាំងអស់ហ្នឹងយើងនិយាយមកស្អាតណាបើសិនតែយើងដូរតែប្រេងម៉ាស៊ីននិងត្រង់ប្រេងម៉ាស៊ីនអស់ប្រហែលជាខ្ទង់50ដុល្លារទេឈុតវាចាប្រេងម៉ាស៊ីន2កដងតែយើងគិតមកវាលុយបាតវា2កដងហ្នឹងចូល30ដុល្លារអីមិន30ទេឥឡូវប្រេងឡើងថ្លៃទៀតហ៎20ម៉ឺនតាំងត្រង់ប្រេងម៉ាស៊ីន20ម៉ឺនហើយអូមិនកើតទេបងកម្លាំងខាតដាច់តម្លៃហ្នឹងពិតតែម្ដង19,900 19,900ដាក់ឲ្យថែមដបូលឲ្យមួយកញ្ចក់មកគូចាអាហ្នឹងគឺចែលក់ខាតចូលដើមហើយដោយសារចែដូចចែនិយាយថាចែស្ទះលុយតែមួយគ្រឿងទេតែតែមួយគ្រឿងនេះដាច់ហើយចែលេងស្ទះហើយចានេះបងឯងសំណាងហើយប៉ះចំចែស្ទះលុយមួយគ្រឿងហើយប៉ះតើស្អាតដល់លក់បានចេះសាងហើយអត់សាងទេបងឯងគិតមើលចេះខុសលុយ300ដុល្លារបើសិនជាចែអត់អីទេផាស្រឡាញ់មួយណារើសចាស់10ឈុតរើសចាស់ណាយក6អានេះស្អាតស៊ីនវាតាស្ទើអីតែហាមទៅដូរយកផាថ្មីចេះហ្នឹងនិយាយគ្នាហើយចាបើដូររវាងអរិយអាថ្មីហ្នឹងផា7របស់គេទេអាថ្មីហ្នឹងថ្លៃ6ប៉ុន្តែស្លឹកគេថ្មីជាង200ដុល្លារណា7 6ស្លឹក6 3ដង18 180បូកប្លង់លេខកើតទៀត200ដូរបានតែស្នួរចេះទេចុះអានេះស៊ីនវាពីនេះហើយម្ចាស់បងបាញ់ប្រើប្រើប្រើផ្លាក់ផាស៊ីនអស់សិនតើម៉ាស៊ីនណាមុតជាងអាផាលដូរទៀតហ៎ឃើញស្លឹកស៊ីនចេះណាមកឯងសាកទៅយកជួដៃមុតជាងផាលដូរទៀតចាមុតជាងផាលដូរចឹងទៅចែកចរិតទាំងឯងមួយមានមួយមួយគេប្រាថ្នាចង់បានតែស្លឹកស៊ីនចេះឯងគេមិនចង់បានពួកអាដូរទេអាដូរនឹងធំតែរូបមីងតែមាំងស្ទក់មិនមុតឡើយទេចាម្ចាស់បេះដូងខុសលុយ300ចែអត់សាញទេគេក៏មិនចង់ឲ្យពីវិហារដើរចេញពីឃ្លាំងចែដែរតែចែចុះឲ្យច្រើនហើយថែមឲ្យច្រើនទៀតដបូលហើយនឹងអស់200បាត់ដបូលហើយនឹងអានោះកង់មុខហើយនឹងអាក៏ไป400ដុល្លារមកតែមែនតាអាក៏400ថ្មី800ហ៎តែបើចែទិញពីគេ400ណោះចែយកគួរប្រេបានចែលក់ឲ្យ400នោះអាលក់រាយចែលក់550 500ចាមកយកគួរទៅចំណេញ100ដុល្លារប៉ះលុយឲ្យជាពាក់អានេះអត់ទាន់បានពន្ធទេកាត់ឲ្យ1000ដុល្លារសិន3ថ្ងៃទៀតបានពន្ធអាទិត្យក្រោយបាត់បានពន្ធចង់អាមកនឹងថាមកថាបើអើយគឺកសិករយើងរំលោះ KLC ទូទាំងប្រទេសកម្ពុជាមែនទេអញ្ចឹងច្បាប់ KLC ក៏ដាក់ពន្ធកាត់ចន្លោះពី2អាទិត្យឯងមិនដកបានអញ្ចឹងណាអាតែខ្ញុំ19,900ហ្នឹងមកឯងបងឲ្យចែតែ18,900ទេទុកឲ្យ1000ដុល្លារសប្តាហ៍ក្រោយបានពន្ធខ្ញុំលុយខ្ញុំពួតដល់យល់ទេចានឹងផាច់អីពន្ធនៅសេងទូចស្រាប់ដោះទៅសេងទូចចាអេបងឯងចង់ដកនៅសេងទូចចេះតែលេឲ្យសេងទូចចា ជូនតាមសំណុំពោមិនអីទេព្រោះយើងលក់មានពន្ធស្រាប់ស្រាប់ហើយគ្រាន់តែថាយើងបង់ផ្ដាច់ទៅយកអត់បានពន្ធភ្លាមភ្លាមចាដឹងថាបើរបស់គេអឺបងរំលោះដែលតើបានលុយភ្លាមភ្លាមណាអត់ដែលតើបានពន្ធភ្លាមភ្លាមណាមិនទិញលុយសុទ្ធហ៎តែខ្ញុំកាត់ឲ្យបងឯង1000ដុល្លារទុកទៅក្តីមួយអាទិត្យបានពន្ធចាតែមិនអីទេបើមិនត្រូវគ្នាក៏ចែកមិនបខំទេបងឯងដឹកស្រាប់ហើយថាកប់ហ្នឹង400ដុល្លារអត់បងមកស្ទើលុយអានោះសល់ទាំងលុយទៀតអើយរើស12គ្រឿងតម្លៃមាន15000ដល់19000ចារើសមកសេរីទេបងម៉ែចង់បានតម្លៃនោះទាំងកប់គឺទៅអត់រួចគាត់មកថ្លៃដឹក300ដុល្លារបាត់ហើយបងមើលចែរៀបអីខ្លះកិនដបូលនឹងកញ្ចក់អស់200ដុល្លារបាត់ហើយហើយកង់មុខមកគូទៀតម៉ែគិតមើលចិនចែនឹងចូល1000ដុល្លារហើយចែលក់អីកើតតាមិនចែរបស់ឡើងសេរីណាស៊ីនពីក្រុងចាក់ស៊ីនពីខាញ់គោម្ចាស់ដើមគេមកតាម៉ែជឿតែចែទៅអ្នករ៉ូស៊ីតែគេលក់កាន់មកឯងចេញពីឃ្លាំងរួចទេណាលក់មិនកើតហើយយើងបញ្ចប់ការចរចាគ្នានឹងឯងតែហើយក៏ចែក៏មិនអត់ជំរឿឯងរើសទេរើសទឹកដី15000ដុល្លារ10000ចង់បាន12000 12000ឲ្យរើសពី12000ដុល្លារដល់19900ដុល្លារចាហើយបងឯងគិតមើលអារឿងកប់កើហ្នឹងវាទិញមកវាអត់បានទេអារឿងទូបងឯងទិញក្រៅទៅកប់កើហ្នឹងចេះឲ្យជពាក់តើចាដឹងហើយចេះឲ្យជពាក់កប់កើណាបងចាបងឯងបើអត់ចង់ជពាក់ខុសលុយខុសរបស់ទៀតអត់ចង់ជពាក់យកតែនោះទៅ12000ដុល្លារសល់លុយ7000ដុល្លារទៀតខុសរបស់ដែរចាអញ្ចឹងបានចែកជំរាបថាខុសលុយ300ដុល្លារកុំឲ្យខុសត្រាក់ទ័ររាប់ពាន់ដុល្លារយកទៅប្រើប្រាស់កុំយកអាប្រភេទឡើងសេរីចិញ្ចឹមជំងឺ អត់បានដឹកទេហើយអត់បានដូរប្រេងយកអីទៀត អូស្មានតែចែដូរប្រេងឲ្យថកណាហាមិនបូកជាមួយព្រីដូរប្រេងណាដូរប្រេងបានតែ25500មកដូរប្រេងឲ្យតម្លៃ25500មកព្រីប្រេងឲ្យយល់ទេចាអញ្ចឹងចែរ៉ូស៊ីមិនដែលទៅបូកប្រេងលើគេហើយបូកតម្លៃថែមលើគេទេយើងលក់ស៊ីនស៊ីនឲ្យគេអារឿងការផ្លាប់ដូរប្រេងអាហ្នឹងគឺម្ចាស់ទី2គេចេះប្រើគេចេះដឹងហើយថាត្រូវដូរអីខ្លះចាគេដឹងថាស៊ីនស៊ីនមកពួកឃ្លាំងចែរ៉ូស៊ីខុសគេចែមិនដែលទៅបុកតម្លៃពីគេឲ្យព្រីប្រេងឲ្យគេទេអញ្ចឹងវាដូចតែដូចទេតម្លៃលើហាងឆេងលើនេះទៀតសាក់ចង់បានថ្លៃប្រេងមកលក់ចែ25500មកចែព្រីប្រេងឲ្យចាអញ្ចឹងដូចចែជ្រាបទេអារឿងផាកប់នេះយើងនិយាយតែចាអនទៅយកកែសោចាបន្តិចចាអឺ19 400 19 900បូកកប់រង400 2003ហ្នឹងឯងហើយប្រេងថា300ចុះ2006ចាមានអីបាក់បួកច្រើនចា2006បានលំដាប់023លកចែងញ៉ាញ់ហើយមានអីទៀតទាំងកាច់ដឹកតាបូកឲ្យអស់ហើយទាំងកាច់ដឹកអូព្រីដឹកឲ្យអត់ព្រីប្រេងទេតែព្រីដឹកឲ្យហើយជួយដបូលមួយហើយកង់មុខមកគូហើយកញ្ចក់មកគូទៀតរោណាបានហ្នឹងឯងមកបូកចាបូកបច្ចៈកាត់មើល19900បូកកប់រង400បូកប្រេង300ឃើញហ្នឹងគេចេះគិតតែមាត់ក៏ចាញ់ដែរ26600បានមួយស្អាតចុះជួរហើយលំដាប់023ខុសកេះ5000ដុល្លារអានេះបានដូរប្រេងមួយស្អាតណាក៏លុយខ្មែរហីទៅអ៊ីឡាហាងឆេងលុយខ្មែរបានលៀនអានេះจะដកពន្ធនឹងឯង1000សិនអត់ឲ្យពេញទេទុកឲ្យមួយថ្ងៃ4លានសិន យើងបូកអស់ អើបូកហើយហ៎មុនក្រោយឲ្យដណ្ដែលមែនទេឲ្យហើយហ្មងដឹងហើយចាំបូកសុំឆែកលុយខ្មែរបន្តិចចាម្ចាស់ចិត្តចាស់បេះដូងចែចាមកពីខាងព្រះវិហារចាគិតលុយខ្មែររាប់រយលានចាកាត់ខាត់លងកាត់តស៊ូដាំដោះទៀតហើយចាឡងនឹងកាត់ក្រូបេតុងចាំតិចបងឆែកហាងឆេងជូន ចែឲ្យរើសតើតែយកអានេះតែ17កន្លះដល់022អានេះ16កន្លះណាស់តែបងស្រឡាញ់023តើ10 023មើលចៅកញ្ចងទៅយកដល់គេដល់ស្ទុះអស់ចានេះមកចាមើលចៅស៊ីនណាយ៉ាត់យ៉ាត់តបាក់ចៅក្រូមេគេលក់ឲ្យបងឯងតែ1 5ទេចែឲ្យរើសទឹកដែរពី10គ្រឿងណាមើលមើលម៉ាន100លានរៀលគាត់ទៅលុយខ្មែរម៉ាន82លានហ្នឹងបង82លាន75ម៉ឺនអាហ្នឹងមកស្អាតចុះជួរដល់ថ្ងៃចុះទៀតតើបង ចុះទៀតបងខ្ញុំខ្ញុំឲ្យថាតម្លៃដុល្លារ 47ក្នុងបាក់យកខ្មែរអានេះដឹងអឺអានេះបងអញយកហាងឆេងអេស៊ីដែរដឹងចេះយកហាងឆេងជីនេះខុសគ្នាណាបងសម្លាញ់លក់ចាញ់ទិញចូលវាខុសគ្នាបានមួយ17តែនិយាយទៅបើថាខុសហាងឆេងកាត់ដុល្លារឲ្យចេះទៅចេះមិនចង់បានកាត់ហាងឆេងខុសកាក់សេនទេចេះចង់បានតែដុល្លារឡើងគេដែរណាតែចាំខ្ញុំថាអត់មានដុល្លារអត់មានទៅនេះ82លានទេឲ្យ75ម៉ឺនហ្នឹងឲ្យតែចែក70ម៉ឺនមកចុះឲ្យ5ម៉ឺនកន្ទុយស្រួលបាន5ម៉ឺនហ្នឹងចំណេញហាងឆេងបាទចែមិនតែគិតលើទេចែអ្នករស់ស៊ីវិញដែរ លាន70ម៉ឺនឥឡូវ ចាចា 600ឥឡូវហាងឆេងឯងបាន 2600 ទេហាងឆេងបងបាន គាត់ច្រឡំខ្មែរមួយខ្មែរដុល្លារមួយដុល្លារខ្មែរណាអានេះគឺខ្មែរមកទិញដុល្លារវិញណាបើថាបើដុល្លារទិញខ្មែរតែ40មួយទេ បាទ ចាត្រូវឲ្យ40 10អានេះ47គេໄວចេញចំណេញ7កាក់ហ្នឹងហើយ7សេនណាដល់100រៀលផង 82 តែចេះសុំតែសក្រិតហាងឆេងដែរតែមិនទៅគិតលើសគិតខ្វះអីទេបងមាន100បងតើម្ចាស់ចាត់ចាស់បេះដូងចេះឲ្យរើស12គ្រឿងបើខ្វះលុយដូរត្រាក់ទ័រទៀតចេះតែចង់ឲ្យដូរចង់ឲ្យកាន់តែ23សេរីមេណែចាំ108មានបងណែ28 800ចរចាបងកំពុងចាំកំពុងតែបណ្ដឹងមើលកាក់7ដុល្លារមួយខែមក105ចែណា105មាន4 108មាន1ណា024ណាណាដល់ឡូវចេះដល់ពេលកាត់ឃើញច្រើនគ្រឿងពេលក៏វិញក្នុងការរើសដែរចាស្រឡាញ់ទាំងអស់ស្មោះពីរណែខ្ញុំមិនដឹងថាយកមួយណាអូចាឡង់ទៅកាត់ដេកឃើញបើកង់ដូរកង់ដាក់កង់នេះឲ្យកង់នេះ022ដែរកង់នេះអាចចិត្តតែកង់ចិត្តតែខុសរីដល់កន្លងមើលម៉ាក់គេផងកង់ចិត្តតែកង់ចិត្តតែ សុំទៅមើលកង់ណាណាដែរបងថាល្អសុំមើលកន្លែងបង កង់អីចេះ កង់កន្លែងបងដាក់ អូចេះទិញមកពីដែរតាចេះនឹងទៅដេប៉ូម៉ាក់មើលអីមើលអានេះក៏ដូចតែបានឃើញកង់នេះមកនេះនេះល្អជាងគេចេះយកមកបកការ៉េអានេះចេះទិញពីគេដែរចេះអត់ទៅដាក់គ្រឿងបន្លាស់ចូលទេចឹងគេចង់បានចេះដាក់ទិញមានអាស្ទ័រជាងនេះមានអា230ដុល្លារអន់ជាងនេះទៀតអានេះចេះយកបកការ៉េ អាល្អទេចង់និយាយថាអាល្អ អូតានេះហ៎អូអូតានេះចាំចែជូនដល់ឃ្លាំងគេមានអា470មាន450ចេះអត់ទៅដាក់គ្រឿងបន្លាស់ចូលទេហើយបងឯងប្រើពីស្តននឹកដីកុំទៅចំណាយលុយច្រើនបងឯងប្រើឲ្យបានលុយខែកង់មួយសិនដល់ដូរទៅប្រានពីស្តនហ្នឹងឯងប្រើមករដូវទៀតទៅអ្វីយកទៅរុញរុញបានឲ្យចេះទៅនេះឲ្យកន្លះឆ្នាំទៀតពីស្តនមួយឆ្នាំទៀតបាទនោះថាអឺបងឯងសាញទៅ23កង់ស៊ីនវាណានេះប្រានពីស្តននេះអស់ណាស់បងអើយប្រើរដូវមករដូវទៀតមុតនេះទេវាគ្រាន់តែរស់របស់ក្រៅទេ កង់ស៊ីនវាបងមួយមួយក៏អ្នកណាក៏ប្រាថ្នាចង់បានប្រើកង់ស៊ីនដែរព្រោះកង់ស៊ីនវាពីរោងចក្រណាវាសុកចិត្តប្រេះប្រាញពីក្រៅក៏អត់លៀនដាប់ចាញ់ដែរសាកសាកអាកង់របស់យួនរបស់ចិនមកលៀនដាប់ក្លែមក៏តែមុតតែធានខ្នោតក៏រយះដែរប្រានពីស្តនខ្ញុំធានាមួយឯងមួយឆ្នាំទៀតហ៎ព្រោះអាកង់វាមួយនេះគេសុំទិញខ្ញុំ150ដុល្លារដោះលក់បងចានេះកង់023ចាអានោះកង់022តែ brand របស់ Bridgestone ណាប្រើបានមួយរដូវទៀតណាយើងដៃចការណាក៏ប្រាថ្នាចង់ប្រើ brand Bridgestone ដែរចាអាហ្នឹងហើយបើកមកវាតងោលដឹងស្រាប់ហើយបើ023ឯងចង់និយាយតែចេះកង់ស៊ីនពីរោងចក្រជិបជាមួយនឹងត្រាក់ទ័រណាណាក៏ចង់សុំដោះទិញលក់ដែរសំបីអា022ចែ brand Bridgestone ហ្នឹងគេឲ្យចែ150ដុល្លារចែដែលហ៊ានមើលវាសុខចិត្តល្បើកល្បាញខាងក្រៅសាក់បាក់ដូរកង់ថ្មីមួយថ្ងៃមុតតែធានខ្នោតក៏លៀនដាត់ក្លែមចេញពវៀន model នេះដូចពួកអានេះអីចឹងនេះនេះនេះមើលគ្រូនេះហើយចែសុខចិត្តខុសគ្នាមួយឆ្នាំទៅខ្លួនវានៅ23ដែរតើខុសតកង់តើចាអស់ brand Bridgestone ក៏មួយថ្ងៃដាក់កង់អូតានីមកវិញដែរហ្នឹង 82លាន70ម៉ឺន អាហ្នឹងមកស្អាតទាំងអស់បងមកចុះជួររៀបឲ្យមកចុះជួរដល់ដល់ទលាក់ក្ដុងបណ្ដោយ អីថ្ម ថ្មព្រះវិហារសង្គមថ្មីហ៎ ដល់បើខាងខ្ញុំអត់មានថ្មទេ អូបើមានថ្មបងឯងប្រើតែ brand Bridgestone នោះបានមួយឆ្នាំទៀតបានលុយចាំជួបានលុយសិន500ដុល្លារសិនចាំដូរវាចុះណាអានោះណាចាហើយបងឯងបើសិនចេះដោះលក់ណា150ដុល្លារគេមិនយកទៅស្អែក brand Bridgestone គេមិនងាយដោះលក់ទេចាអូរបស់វារងចាក់អូអា85មានទេលក់បាត់អស់ហើយ85នោះតោះអរគុណបានចាប់សម្រាប់ទៅចែរៀបឲ្យបានមួយព្រឹកណាពួកយើងរៀបចំយូរណាជាមួយការផ្លាប់ដូរកង់ដំបូលអីយើងវារៀបចំយូរអញ្ចឹងចែហៅជាងដាក់មកប្រើព្រោះចែចិត្តចេញទៅក្រៅដែរអាប្រេនទីស្តនហ្នឹងឯងដល់ទៅដូរយកហ្នឹងតើអូនចាញ់បញ្ជីហៅហៅពួកហ្នឹងចាញ់ដូរគ្រឿងឲ្យចេញមកអូសំនេះឲ្យបងតែ50ដុល្លារទៀតក៏ចែទៅអត់រួចដែរចែលក់ទាំងខាតតែចែស្ទះលុយតែមួយគ្រឿងហ្នឹងឯងឯនេះអានេះក៏មិនយូរដែរបន្តិចទៀតណាម៉ោងរស័យណាត់ចែមើលមកទិញពីគ្រឿងដែរហ្នឹងចឹងមិនចេះឲ្យឱកាសមុនគេសំណោះដេកទេសនៈពីយប់ហើយដល់កៅឆាយដល់កលឹមហ្នឹងមិនចេះសក់ចាប់ជួយដបូលជួយកង់ជួយអាកញ្ចក់តោះកេនកេនឯងវៀតណាមទេមកវៀតណាមទេមកដូរកង់ Bridgestone នេះដាក់កាត់មួយមកតោះអរគុណច្រើន